ការបំរែបំរួលអាកាសធាតុកំពុងតែក្លាយជាប្រធានបទថ្មីមួយដែលប្រទេសនៅលើពិភពលោកក៏ដូចជាក្នុងតំបន់កំពុងមានការប្រួយបារម្ភមានកត្តាជាច្រើនដែលធ្វើឲ្យអាកាសធាតុមានការប្រែប្រួលនៅក្នុងនោះដែរឧស្ម័នផ្ទះកញ្ចក់បានជះឥទ្ធិពលយ៉ាងខ្លាំងក្នុងការធ្វើឲ្យកម្ដៅមានការកើនឡើង បយងតាមប្រសាសន៍របស់លោកតេប៊ុននីនាយកប្រតិបត្តិអង្គការសង្គ្រោះសត្វព្រៃកម្ពុជាបានឲ្យដឹងថាបរិស្ថានតែងទទួលរងឥទ្ធិពលខ្លាំងជាងគេនៅក្នុងការប្រែប្រួលអាកាសធាតុបើកាលណាយើងលើកអំពីឧស្ម័នផ្ទះកញ្ចក់ជាទូទៅយើងច្រើនតែមានការភ័ន្តច្រឡំថាផ្ទះកញ្ចក់នេះគឺកើតឡើងដោយសារតែផ្ទះដែលធ្វើពីកញ្ចក់នៅក្នុងនេះខ្ញុំមិនមែនទេគឺជាបណ្ដុំនៃឧស្ម័នដែលនៅក្នុងបរិយាកាសនៃភពផែនដីដែលជារបាំងមួយ
vinh tới khung bảy giá cả vinh nữ cũng đau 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 bị trẻ tật mà chứng xung có mọi miền ca chỉ lắm tha mang theo cái gió khi chia mình đan một bị tiếc để thưa bị cái gió nung men thì nữa khung technical word khi hậu thà greenhouse gas càng nói cũng đau lưu phục hành đây những ca lớn việt phu ơi anh em những hậu thà robot robot chọn lên chuyện toàn anh em ấy đại diện chia tập pull tập đo thừa miền chọn chiếu chia tập pull tập đo ở miền robot tức chìm nún cứ pru nơi đồng bọn cả na cầm tay việc càng lớn đồng bọn pull tiền song kháng đại chi sớm một tập con về miền cà rùi hai nu ấy đại thừa ở cầm pull tập sớm một niveau tập sớm một nó càng lớn chứng bởi dương mưa tới khi thà robot tập liên đại mình tiền toàn lẽ từ lâu đồng bọn mua chìm nún để khóc bị thò mặt đá hơi lồng hô tức từ lẽ từ tức sớm mất đại chiến nẹt từ tu hơi nắng lẽ từ đồng bọn băng bu mua chìm nún những sự phiền ca dương chi mặt đá mặt đá dương hình thành công bu tức sớm mất cả láng băng bu mua chìm nún từ cục rét để đòi xa ca hô chi rõ chi tràn chân nam mà hơi nắng anh ấy để thưa ở miền ca chăn hơi để từ tu tức giang công khóc លោកតេបនីបានឲ្យដឹងថាការប្រែប្រួលនេះបានចាក់ឥទ្ធិពលអាក្រក់ដល់វិស័យជាច្រើនរួមមានវិស័យកសិកម្មសេដ្ឋកិច្ចទេសចរណ៍ជាដើមបច្ចុប្បន្ននេះរដ្ឋាភិបាលកម្ពុជាកំពុងតែមានវិធានការជាច្រើនដើម្បីធ្វើឲ្យប្រជាពលរដ្ឋយល់ដឹងពីការបំរែបំរួលអាកាសធាតុដើម្បីត្រៀមបំរុងការពារទុកជាមុននៅក្នុងនោះដែររដ្ឋាភិបាលក៏បានចូលរួមអនុសញ្ញាអង្គការសហប្រជាជាតិ ជួយជ័យពីបញ្ហាផ្ដោយោបល់ដល់ប្រជាពលរដ្ឋដែលមានឈ្មោះថាបណ្ដាញថ្នាក់ជាតិសម្រាប់ការបំរែបំរួលអាកាសធាតុហៅកាត់ថា NCCN លោកបានបញ្ជាក់ទៀតថាប្រជាពលរដ្ឋត្រូវបន្សំជាមួយការប្រែប្រួលនៃអាកាសធាតុនេះយើងឃើញថាប្រជាពលរដ្ឋយើងប្រមាណ80%រស់នៅទីជនបទធ្វើឲ្យគាត់មានលក្ខណៈមិនស៊ាំទៅនឹងការប្រែប្រួលគឺជាកត្តាមួយសំខាន់ហើយនឹងចាំបាច់បំផុត ទៅលើការដាំដុះមានន័យថាកត្តាពូជកត្តាបច្ចេកវិទ្យាថ្មីថ្មីហើយនឹងកត្តានៃការជួលដឹងជាទូទៅទៅលើបំរែបំរួលទាំងអស់នេះអនុងឯងដែលយើងបន្សំទៅលើវិស័យកសិកម្មហើយកត្តាមួយទៀតដែលយើងឃើញថាទាំងសង្គមស៊ីវិលក៏ដូចជារដ្ឋាភិបាលកំពុងធ្វើគឺការបង្កើននៅប្រព័ន្ធស្រោចស្រពឲ្យបានកាន់តែច្រើន ទៅដល់តំបន់កសិកម្មទាំងអស់នោះព្រោះប្រយោជន៍នាំឲ្យជាបណ្ដាបណ្ដាទូបីភ្លៀងមិនទៀងទាត់ប៉ុន្តែគាត់នៅតែអាចយើងហៅថាប្រកបទៅលើការដាំដុះទៅលើដំណាំស្រូវហើយនិងទៅលើប្រព័ន្ធដំណាំដាំដុះដទៃទៀតបាទលោកបានបន្តថាបរិស្ថានដែលរងការប៉ះពាល់ពីការប្រែប្រួលអាកាសធាតុនេះ ជាបន្ទុកនៃយើងទាំងអស់គ្នាដើម្បីជួយក្នុងការកាត់បន្ថយការបំរែបំរួលនេះនិងជួយសម្រួលដល់បរិស្ថានយើងទាំងអស់គ្នាត្រូវប្រើប្រាស់ជីវៈឧស្ម័ននិងកាត់បន្ថយការប្រើប្រាស់ធម្មពលជាដើមសូមជម្រាបថាការប្រែប្រួលនេះបានចាប់ផ្ដើមចាប់តាំងពីទសវត្សឆ្នាំ 1870 ហើយបានបង្កការកើនឡើងជាលំដាប់រហូតដល់ពេលបច្ចុប្បន្ននេះ